សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងអេពីសូតនេះខ្ញុំចង់វិភាគឈុតមួយនៅក្នុងរឿងសាមកុក2010គឺជារឿងឈុតក្រោយពេលដែលឆៅឆៅកំចាត់លីពូបាននៅឯស៊ីជើក្រោយពេលដែលលីពូស្លាប់បាត់ទៅស៊ីជើធ្លាក់ចូលទៅក្នុងដៃឆៅឆៅអញ្ចឹងឆៅឆៅហៅទីប្រឹក្សារបស់គាត់មកពិភាក្សាគ្នាថាត្រូវដោះស្រាយជាមួយលាវប៉ៃបែបណាគូជាក៏សួរឆៅឆៅថាពីមុនបានសន្យាជាមួយលាវប៉ៃថាម៉េចឆៅឆៅដំបូងចង់ប្រកែកដែរតែដោយសារតែគូជាបង្ខំគាត់ក៏ឆ្លើយតាមត្រង់ថាគាត់សន្យាថានឹងតែងតាំងលាវប៉ៃឲ្យធ្វើជាចៅហ្វាយក្រុងស៊ីជើបន្ទាប់ពីយកឈ្នះលីពូហើយប៉ុន្តែក្រោយពេលដែលឈ្នះឆៅឆៅចង់ដូរចិត្តអញ្ចឹងគូជាប្រាប់ថាមិនអាចលេបសម្ដីបានទេបាននិយាយហើយត្រូវតែឲ្យលាវប៉ៃធ្វើឆឹងអ៊ីជាមួយនឹងស៊ីងអ៊ីក៏យល់ស្របដូចគ្នាដែរគ្រាន់តែគូជាចង់ឲ្យមានមេតបរបស់ឆៅឆៅនៅក្នុងស៊ីជើដើម្បីការពារកងទ័ពនិងកុំឲ្យលាវប៉ៃមានអំណាចខ្លាំងពេកគូជាឲ្យយោបល់ថាតែងតាំងលាវប៉ៃជាចៅហ្វាយក្រុងមែនតែឲ្យលាវប៉ៃនេះទៅនៅសៀវភ័យទៅសៀវភ័យគឺជាគ្រឿងក្រុងតូចដែលដើរតួជារបងការពារក្រុងធំរបស់ស៊ីជើគឺសៀវភីកន្លែងដែលលីពូកាន់កាប់អញ្ចឹងពួកគាត់ក៏យល់ស្របប៉ុន្តែអត់ទាន់បានប្រាប់លាវប៉ៃទេក៏មានក្រុមអភិជនមួយក្រុមសុំចូលជួបឆៅឆៅពួកគាត់ដាក់ញត្តិថ្វាយឆៅឆៅក្នុងគោលបំណងសុំឲ្យលាវប៉ៃនៅបន្តធ្វើជាអ្នកដឹកនាំរបស់ពួកគាត់នៅស៊ីជើពួកគាត់និយាយពីចំណុចល្អរបស់លាវប៉ៃថាស្រឡាញ់រាស្ត្រនិងជួយឲ្យស៊ីជើនេះមានស្ថិរភាពឆៅឆៅក៏យករឿងនេះទៅថ្វាយព្រះមហាក្សត្រទុកឲ្យព្រះមហាក្សត្រជាអ្នកសម្រេចដោយខ្លួនឯងបើសិនជាលាវប៉ៃមានសមត្ថភាពបែបហ្នឹងឲ្យនៅស៊ីជើវាគួរឲ្យស្ដាយអញ្ចឹងក្រុមអភិជនគាត់ដាក់ញត្តិហើយគាត់និយាយចប់គាត់ដើរចេញទៅវិញទៅឆៅឆៅក៏ខឹងហើយផ្លាស់ប្ដូរគំនិតថាត្រូវតែយកលាវប៉ៃទៅស៊ីឆាងជាមួយនឹងគាត់ពីព្រោះបើទុកលាវប៉ៃនៅស៊ីជើយូរទៅស៊ីជើនឹងក្លាយទៅជារបស់លាវប៉ៃក្រុមអភិជនដែលដើរចូលមកហ្នឹងពួកគាត់គិតថាកំពុងតែជួយលាវប៉ៃដោយសុំអង្វរឆៅឆៅបែបហ្នឹងពួកគាត់លើកពីកេរ្តិ៍ឈ្មោះរបស់លាវប៉ៃនៅក្នុងស៊ីជើហើយគាត់ជឿថាប្រជាប្រិយភាពរបស់លាវប៉ៃនេះនឹងធ្វើឲ្យឆៅឆៅយល់ស្របជាមួយនឹងពួកគាត់ដែរប៉ុន្តែផ្ទុយពីការរំពឹងរបស់ក្រុមអភិជននេះឆៅឆៅមិនគិតអីចឹងទេឆៅឆៅធ្វើសង្គ្រាមបង្ហូរឈាមដើម្បីយកស៊ីជើប៉ុន្តែនៅពេលដែលយកស៊ីជើបានបែរជាប្រជារាស្ត្រនៅក្នុងស៊ីជើមិនចាប់អារម្មណ៍ជាមួយនឹងគាត់ពួកគាត់បែរជាទាមទារឲ្យលាវប៉ៃធ្វើជាអ្នកដឹកនាំពួកគាត់អញ្ចឹងបើសិនជាឆៅឆៅរុញលាវប៉ៃឲ្យកាន់តំណែងនៅចៅហ្វាយក្រុងស៊ីជើវិញស្មើនឹងគាត់ហុចសាច់មួយដុំឲ្យលាវប៉ៃទៅទេឆៅឆៅមើលឃើញថាទុកលាវប៉ៃនៅទោះបីជាគាត់ដាក់មនុស្សប្រមាណអ្នកក៏ដោយក៏មនុស្សទាំងអស់នេះធ្វើអីមិនចេញដែរលាវប៉ៃនៅតែជាអ្នកដឹកនាំដដែលឥឡូវយើងមើលពីកំហុសរបស់ក្រុមអភិជនពួកគាត់ប្រើប្រាស់ហេតុផលវណ្ណៈសុជវណ្ណៈអ្នករៀនសូត្រយកមកនិយាយជាមួយនឹងឆៅឆៅពួកគាត់គិតថាបើសិនជាប្រាប់ថាលាវប៉ៃមានប្រជាប្រិយភាពក្នុងតំបន់ឆៅឆៅប្រកាសជាទុកមនុស្សបែបហ្នឹងឲ្យនៅស៊ីជើដើម្បីទាមទារប្រជាប្រិយភាពតទៅទៀតក៏ប៉ុន្តែពួកគាត់អត់យល់ពីចំណុចមួយឆៅឆៅជាអ្នកដឹកនាំផ្ដាច់ការអញ្ចឹងបើសិនជាកូនចៅរបស់គាត់ឬក៏អ្នកដែលនៅពីក្រោមគាត់មានប្រជាប្រិយភាពធំជាងគាត់ជាពិសេសប្រជាប្រិយភាពនៅក្នុងទឹកដីដែលគាត់ទើបតែវាយយកបានមានន័យថាម្នាក់នឹងមិននៅក្រោមគាត់ទៀតទេម្នាក់នឹងក្លាយទៅជាគូប្រជែងរបស់គាត់ហើយក្រុមអភិជនព្យាយាមជួយលាវប៉ៃក៏ប៉ុន្តែចៃដន្យអីពួកគាត់ធ្វើឲ្យឆៅឆៅមើលឃើញលាវប៉ៃជាគ្រោះថ្នាក់ទៅវិញហេតុអីយើងត្រូវមើលពីមូលហេតុនៅក្នុងនយោបាយទី1នៅពេលដែលមនុស្សខាងក្រៅម្នាក់ដែលមិនមែនជាអ្នកនយោបាយគ្រប់គ្រងអ្នកណាម្នាក់មានន័យថាម្នាក់នឹងមានក្នុងបង្អែកសម្រាប់ឆៅឆៅគាត់មិនខ្វល់ពីប្រជាប្រិយភាពទេគាត់បែរជាមើលឃើញថាលាវប៉ៃកំពុងតែបង្កបាក់ពួកដើម្បីប្រឆាំងជាមួយនឹងគាត់ដំបូងឡើយគាត់គិតថាលាវប៉ៃជាមេទ័ពដែលបរាជ័យត្រូវលីពូដណ្ដើមយកកន្លែងឈរជើងអញ្ចឹងបានជាគាត់សន្យាពីដំបូងថានឹងឲ្យស៊ីជើនេះទៅលាវប៉ៃកាន់កាប់វិញការគ្រប់គ្រងរបស់ក្រុមអភិជនទាំងអស់នេះធ្វើឲ្យឆៅឆៅមើលឃើញលាវប៉ៃថាជាមេដឹកនាំរបស់ក្រុមថ្មីមួយនៅស៊ីមូលហេតុទី2តាក់ទងជាមួយនឹងអំនួតរបស់អ្នកដឹកនាំឆៅឆៅជាមនុស្សដែលមានអំនួតអញ្ចឹងបើសិនជាមកជួបគាត់មិននិយាយពីគាត់មិនសរសើរគាត់បែរទៅជាសរសើរអ្នកដទៃវាធ្វើឲ្យគាត់យល់ថាម្នាក់នឹងកំពុងតែប្រឆាំងជាមួយនឹងគាត់ក្រុមអភិជនទាំងអស់នេះចូលមកអត់មាននិយាយល្អពីស្នាដៃរបស់ឆៅឆៅទេបែរជាប្រឹងនិយាយពីលាវប៉ៃប្រាប់ឆៅឆៅទៅវិញអញ្ចឹងធ្វើឲ្យឆៅកាន់តែសង្ស័យហើយខ្ញុំគិតថាកំហុសធំបំផុតរបស់ក្រុមអភិជនដែលចូលមកអង្វរឆៅឆៅនេះគឺធ្វើឲ្យឆៅឆៅមើលឃើញថាលាវប៉ៃបានបង្កើតខ្សែបណ្ដាញនៅក្នុងក្រុងស៊ីជើរួចទៅហើយឥឡូវក្រុមអភិជននេះជានរណាគេគឺជារបស់មនុស្សដែលលាវប៉ៃទិញទឹកចិត្តបានអាចជាគ្នារបស់គ្រួសារតកូលមីដែលរៀបការកូនស្រីឲ្យទៅលាវប៉ៃហើយអ្នកទាំងអស់គ្នានេះកំពុងតែជួយលាវប៉ៃពីខាងក្រោយឆៅឆៅអត់ដឹងពីរឿងហ្នឹងទេតែនៅពេលដែលអ្នកទាំងអស់គ្នាចូលមកក៏ធ្វើឲ្យឆៅឆៅដឹងទៅពេលទទួលបានការផ្គត់ផ្គង់ពីគ្រួសារតកូលមីនៅក្នុងស៊ីជើអញ្ចឹងហើយបានជាគាត់មានលុយរើសទាហានក៏ឲ្យពេលដែលលីពូដេញគាត់ទៅនៅក្រុងតូចគាត់នៅក្រុងតូចទេគេកំណត់ចំនួនស្បៀងចំនួនប្រាក់កាក់ដើម្បីចាយវាប៉ុន្តែលាវប៉ៃបែរជាអាចរើសទាហានថ្មីបានអញ្ចឹងនៅពីក្រោយខ្នងលាវប៉ៃមានគ្រួសារធំឆៅឆៅទើបតែដឹងនៅពេលដែលគាត់ឃើញអ្នកទាំងអស់ហ្នឹងចូលមកនិយាយជាមួយគាត់ពីដំបូងគាត់យល់ថាអាចឲ្យលាវប៉ៃគ្រប់គ្រងស៊ីជើជំនួសគាត់បានតែនៅពេលដែលក្រុមអភិជនទាំងអស់នេះចូលមកហើយឆៅឆៅក៏មើលឃើញផ្នែកខាងក្រៅនៃការធ្វើនយោបាយរបស់លាវប៉ៃក្រុមអភិជនទាំងអស់នេះពេលដែលគាត់និយាយចប់គាត់ត្រឡប់ទៅផ្ទះវិញគាត់សប្បាយចិត្តណាស់គាត់គិតថាបានជួយលាវប៉ៃក៏ប៉ុន្តែគាត់បែរជាធ្វើឲ្យលាវប៉ៃត្រូវគេចាប់ទៅស៊ីឆាងបង្ខំឲ្យដាំកញ្ឆាយនៅក្នុងផ្ទះយកភក់លាបមុខខ្លួនឯងនឹងកិច្ចវេះនៅពេលដែលឆៅឆៅសួរពីរឿងអ្នកក្លាហានក្នុងលោកគាត់ធ្វើឲ្យលាវប៉ៃធ្លាក់ក្នុងគ្រោះថ្នាក់ទៅវិញឆៅឆៅគិតថាអ្នកដែលអាចយកចិត្តប្រជារាស្ត្របានគឺជារឿងគ្រោះថ្នាក់របស់គាត់មកដល់ឥឡូវនេះក៏នៅតែមានមេដឹកនាំដែលគិតបែបនឹងដែរអ្នកដែលគាត់កំពុងតែជួបបញ្ហាគាត់តែងតែចង់ឲ្យបញ្ហានឹងរួមតូចមកវិញគាត់មិនដែលចង់ពង្រីកបញ្ហានឹងឲ្យធំទេពេលខ្លះពួកគាត់រក្សាភាពស្ងប់ស្ងាត់ពួកគាត់ចរចាពួកគាត់អោនក្បាលជាមួយនឹងថ្នាក់លើដើម្បីបង្ហាញថាពួកគាត់មិនមែនជាគ្រោះថ្នាក់ទេអ្វីដែលក្រុមអភិជនបានធ្វើនៅស៊ីជើធ្វើឲ្យឆៅឆៅសន្និដ្ឋានថានៅក្នុងលោកនេះគឺមានតែគាត់និងលាវប៉ៃទេដែលជាអ្នកក្លាហានអាចប្រជែងគ្នាបានពីព្រោះគាត់មានកងទ័ពលាវប៉ៃមានទឹកចិត្តប្រជារាស្ត្រអ
អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងអេពីសូតមួយនេះអរគុណសម្រាប់ការស្ដាប់ចាំជួបគ្នានៅក្នុងអេពីសូតក្រោយ